សួស្តីអ្នកទាំងអស់គ្នាខ្ញុំបង្ហាញពីនេះក្រាម៉ូតូណាអញជោគជ័យរបស់ខ្ញុំមួយនេះស្លឹក highlight ដែលយើងប្របែកហើយយើងបានកូននេះអ្នកគ្នាបើតាមភ្នែកវាបានដល់3នេះនេះ1ខាងនេះ2នេះលើក្រោមមួយនេះច្បាស់នេះលើក្រោមអ្នកគ្នាវាលើក្រោមអូយច្បាស់សោះនេះលើក្រោមខ្ញុំបាន2ជាអ្នកគ្នានេះប្រភេទការម៉ូតូស្លឹក highlight ផ្កាវាដូចជាផ្កា leopard ទៀតណាផ្កាវាស្បែកខ្លាក៏ហើយប៉ារ៉ាចឹងណាគ្នាហើយនេះឡាយតកាទៅខ្ញុំមានដើមធំដើមស្អាតហើយមាននេះគឺនេះដើមវាតូចប៉ុន្តែខ្ញុំអាចប្របែកបាន3អញ្ចឹងគឺថាវាល្អដែរអានេះដើមចាស់ហើយយើងប្របែកហើយដើមថ្មីក៏យើងមាននៅខាងស្អាតមួយនេះនេះយើងមានអាស្លឹកពណ៌បៃតងមានផ្កាបៃតងហើយឡាយដូចគ្នាមានច្រើន។